ទស្សនីលោកអ្នកនាងមនអ្នកស្ដាប់វត្តជុកខ្មែរពិភពលោកជាទីគោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំខេរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តជុកខ្មែរពិភពលោកសម្រាប់ថ្ងៃប្រហោះ13រោចខែចេឆ្នាំរកានុបស្សៈពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី22ខែមិថុនាគ្រិស្តសករាជ2017ចាលោកអ្នកនាងនិងមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ ភាគបញ្ចប់នៃកិច្ចពិភាក្សាទឹកមូលសម្រាប់សម្រួលដោយលោកថាច់ពីយ៉ាដែលមានវាគ្មិនចូលរួមលោកហែមវ៉ាន់ឆនិងលោកតាំងគឹមនិនអតីតអ្នកតស៊ូក្នុងសម័យលោកសឿនសានស្ដីពីបញ្ហាបោះឆ្នោតនៅកម្ពុជាតាមដោយនេតិភាសាខ្មែររៀបរៀងដោយលោកសានសវិតបន្តមកនេតិសំឡេងស្ត្រីខ្មែររៀបរៀងដោយអ្នកគ្រូសុផានិបៃបន្តមកទៀតនេតិតន្ត្រីប្រចាំថ្ងៃ តមកមាននេតិវប្បធម៌អសរសាស្ត្ររៀបរៀងដោយលោកប៉ាពីយ៉ុងរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាសជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបញ្ចប់នៃកិច្ចពិភាក្សាតមូលសម្របសម្រួលដោយលោកថាច់ពីយ៉ាដែលប្រទេសបារាំងដែលមានវាគ្មិនចូលរួមលោកហែវ៉ាន់ឆននិងលោកតាំងគឹមនិនអតីតអ្នកតស៊ូសម័យលោកសឿនសាន ចាសសូមអញ្ជើញស្ដាប់គឺមូលដ្ឋានហ្នឹងទឹកដីខ្មែរប្រជារដ្ឋខ្មែរជាអ្នកដឹងអ្នកសុខដឹកទុកដឹងថាគណៈបកប្រជាជនកម្ពុជាគឺគណៈបកគ្រោះថ្នាក់បំផុតរបស់ខ្មែរយើងលើកណាសូមបញ្ជាក់លើកណាគណៈបកប្រជាជនកម្ពុជានៅទឹកដីខ្មែរហើយដឹកនាំទឹកដីខ្មែរដោយមានហ៊ុនសែនជាជនគ្រោះថ្នាក់ អនុវត្តលើកនោះខ្មែររបស់អខើញនេះខ្ញុំជឿជាក់ចឹងឡោះមកមានជឿជាក់ចឹងដូច្នេះគឺថាមានម្យ៉ាងទេគឺខ្មែរយើងអានេះចំពោះប្រទេសខ្ញុំហ្នឹងឯកភាពក្នុងអស់លោកដែរបាទចំពោះខ្ញុំគឺអ្នកខាងក្នុងសំខាន់បំផុតដែលយើងនិយាយដូចលោកអាឡុងដែលប្រាប់ហែមិនឆនមកចឹងគឺប្រជាជនខ្មែរហ្នឹងប្រជារាស្ត្រខ្មែរហ្នឹងដឹងរឿង มันเหมือนเรื่องขมายหนึ่งขมายเต้ใบจะไอ้ฉบับกับเวียงมุดนั่งสตรีคือขมายหนึ่งยวนไอ้ฉบับจำหลอกให้เกาอยู่แล้วก็มีจังไปตามเดียดอันนั้นไอ้ฉบับนั่นโดยเฉพาะไม่แต่ใบอันแรกเจ็ดเมื่อคืนเรายังเทือกเทือกกาเหมือนใบนอนเพี้ยเจ็ดมาคราวเต้ยังบังที่ไรลูกนอนเพี้ยเทือกกาต้มเทือกกาหนึ่งเตี้ยหนึ่งทำใบไข่ทำใบไข่ยังเทือกไม่ยังเทือกติงเสบียงตุกเพื่อบำบัดใบไข่ปีไข่กับบ้านนะต้มเทือกสักกรรมเพียบจังอ๋อ ต้องเทอดต้องนำน้องให้ข้างกายต้องเช่าเลยเสียดดังไปออนรักเจมเมอร์เคยดังไปยอไอซีซีต้องมาเมอร์เคยท้องใครนั้นเก็บเปรียมเปรียมแบบให้ใบดับไก่สมบูรณ์ต้องมาอ่านวัดพอแฮปไอ้มาไปเจอพระขมายเหมือนเฟอร์กาตั้งปีศักดิ์สลาเตอร์อัตเตอร์เรียนลูกครูเนี่ยครูเปิดลิสต์ต้องอ๋อบัตรสลาเจี๊ยบก็มีชั้นเตะสลาเจี๊ยบตุ๊กปากกัดแต่เรื่องสมัยจะเรื่องขมายหนึ่งยุ่นกลายเทอดบ้าน บัตรทำบ้านใบไข่ปีไข่บ่าตีใบบ้านนึงเตะตุ๊กล้อเนี่ยนะก้มเตะเฟอร์กาก้มเจนมากระไรซะบ่าบัตรเจนกระไรบ้านเนี่ยสำลับไปโซ่บ้านมันเลี้ยงปีเลี้ยงเนี่ยมือเฟอร์บ้านไม่จำสู้ลูกแต่ปีเฟอร์บ้านต่างหนึ่งผู้หญิงหน้าโต๊ดยังอันนี้ตัวเตียงบ้านอ่ะยังดำยังทันนั่งแต่ยังประมาณใบซ้ำกับใบแคมไฟไงเวทีนี้จำเลยลูกลูกให้มันช้อนจ้ะเวทีนี้หลายเยอะไอ้ ไอ้กาคุมเธอการบ้านเรื่องเตี้ยรอบเลียนเนี่ยต้องเธอฆ่าหรือเปล่าแต่จริงๆบ้านเยอะนี่คลายแต่บ้านยุ่งเหรอบ้านยุ่งมันรู้ได้บ้านยุ่งเหรอยิ่งคลายยุ่งเหรอแต่ตะตะกี้ดับช่องดับช่องยิ่งถ้าจิตมากระไรหลังทางลูกปียาไต้ฝุ่นไอ้เนี่ยมันมีขมายทั้งนั้นเก็บไปเก็บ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 เพิ่มดับช่องวุ้นเนี่ยหลังจากทำเลยต้มเจนจะกระไรเรื่องเตี้ยออกเนี่ยปีเลียนใบเลียนเนี่ยมือ ผมมีเวียดนามพอมีจันพอมีอยู่ในจันพอมแล้วยิ่งจะสอบดับปีเรียนเนี่ยแต่ดึกใบเรียนเนี่ยกลมทัวร์การหรอกในท้องเตี๋ยครบสถาบันต่างๆได้ทัวร์บ้านนี่อันนั้นคือสมนุนโตเขียงมาทั้งโจสมนุนติดใบแต่ยังโตกันนะปะไปจีจนกรรมไปจีอยู่บังเกิดให้แต่จีจีครบถ้าพวกจีทำไมยืมให้แต่มีหุ่นแสนจนครบถ้านั่งจีแนวหนวดเป็นน้องอันตรายจีเกิดเมื่อคืนยืน ให้บางที่ยอเก็บปรุงปีนมาอ่านวัดท้องให้ดึงไอซีซีนึกมาปิจารณาแทนเทียดว่าซีจำเริ่มบ้าเมียนปนังการลูกเมียนอะไรจงว่าตีบุญการเมียนอนุสัยแทนเทียดเอง
ហើយនោះបាទអញ្ជើញបាទទឹកនេះអនុសាសន៍ថាអញ្ញាដល់យើងនិយាយបាទមុននឹងបញ្ចប់ថាខ្ញុំសូមបញ្ជាក់អំពីសកម្មភាពរបស់គណៈកម្មាធិការយុតិធម៌ដើម្បីខ្មែរបន្តិចពីព្រោះមិញនឹងពុំមានពេលនិយាយគឺយើងធ្វើសកម្មភាពលើកទី1នៅវត្តបាងសែនគឺនៅថ្ងៃទី16ខែ4ឆ្នាំ2019មិនតបមកយើងបានទៅអង់លីអង មិនតបមកទៀតយើងបានទៅប្រហើយទៅថ្ងៃទី16ខែ6ប្រហែលថ្ងៃច័ន្ទទី12ខែ6ប្រហែលថ្ងៃមុននេះយើងបានទៅគុំមនុស្សទីអឺរ៉ុបនៅស្ទ្រាសប៊ូដើម្បីជួយគ្រប់គ្រងដល់ពួកយូសដល់ប្រជាជនយើងដែរកំពុងតែទាមទារសិទ្ធិសេរីភាពរបស់យើងដែរពីព្រោះយើងខ្មែរមានចំណោទដូចគ្នាគឺអាយុទាំងវាគ្រប់គ្រងប្រទេសយើងទាំងអស់ហើយពេលដែល លោកឃើញយើងមានសកម្មភាពនៅអាមេរិកនៅអឺរ៉ុបនេះយើងក៏កំពុងតែយកទៅថាជាឧទាហរណ៍របស់យើងកំពុងតែធ្វើសកម្មភាពដូចគ្នាដែរដូច្នេះមិនមែនតែមានតែខ្មែរទេវាហៅថ្ងៃនេះឥឡូវនេះយើងពុទ្ធិតដែលបញ្ជូនរូបសកម្មភាពដែរហើយខ្ញុំនៅទីបញ្ចប់នេះខ្ញុំសូមបួងសួងជំសូមអំពាវនាវដល់បងប្អូនខ្មែរទាំងអស់នៅខាងក្នុងនិងក្រៅប្រទេសជាពិសេសស្ត្រី ខ្មែរដែលមានសន្តិចិត្តសុខទៅចិត្តសុខតាមពីរយនៅក្នុងសង្គមខ្មែររបស់យើងហើយទោះបីនៅក្នុង Facebook ក៏ដោយក៏នៅកន្លែងណាក៏ដោយគឺថាស្ត្រីខ្មែរនឹងមានសកម្មភាពខ្លាំងជាងប្រុសឆ្វេងណាសូមអញ្ជើញលោកស្រីទាំងអស់គឺថាមកជួយចលនាយើងឲ្យបានគ្រប់ទីកន្លែងយើងមានតែស្ត្រីប្រមាណអ្នកទេគឺថាបានថាបាន រដ្ឋផលបំពេញដំណើរចាំបស្ត្រីរាប់រយរាប់ពាន់អ្នកទៅគ្រប់ទីកន្លែងទៀតបានដូចថាចលនានេះក្នុងរយៈពេលដ៏ខ្លីរបស់ទីនឹងមានមនុស្សរាប់លាននាក់ក្នុងខ្មែរបះបោររាប់លានអ្នកខ្មែរបញ្ជូនរួមរាប់លាននាក់ដោយសារស្ត្រីខ្មែរហើយខ្ញុំសូមបញ្ជាក់ថាដូចជាយើងខ្ញុំនិយាយវិញអញ្ចឹងថាយើងចាញ់សម្បត្តិរបស់មួយយើងពុំទាន់ចាញ់សង្គ្រាមទេបានន័យថា សម្បត្តិវប្បធម៌របស់យើងភាសារបស់យើងទំនៀមទម្លាប់របស់យើងគឺនៅដដែលឧទាហរណ៍ដូចជាខ្មែរនៅកម្ពុជាក្រោមនិងខ្ញុំមើលជារឿយៗទៅសកម្មភាពរបស់ខ្មែរកម្ពុជាក្រោមតាំងពីស្លៀកពាក់តាំងពីវត្តអារាមតាំងពីពាក្យនិយាយពីអីគឺនៅការពារប្រយោជន៍ខ្មែរក៏ដូចជាខ្មែរនៅសុរិនដែរដូច្នេះយើងកុំអស់សង្ឃឹមឲ្យសោះយើងត្រូវតែមានសង្ឃឹមពេលណាខ្មែររួមគ្នាពេលនោះរបប អាយ៉ងយួនមានអ្នកហើយយើងគឺថាអាយ៉ងបបពំអាចរស់នៅប្រទេសខ្មែរបានជាបៃខតហើយយើងមិនដឹងតែដឹកកម្ចាត់យួនទេយើងជួយរំដោះដល់ពួកអាយ៉ងយួនទាំងអស់នៅប្រទេសខ្មែរសព្វថ្ងៃនេះសូមអរគុណបាទអរគុណតាំងពីមានបងប្អូនខ្មែរយើងជាពិសេសយុវជននៅក្នុងប្រទេសកម្ពុជាហ្នឹង លោកបានតកតមកចំពោះថាតើនៅក្នុងប្រទេសកម្ពុជាហ្នឹងមានគណៈបកប្រេមាគីដែរឬទេបាទពីពួកគាត់បានឮសូរគេថានៅក្នុងប្រទេសមានគណៈបកប្រេមាគីខ្ញុំបានឆ្លើយថានៅក្នុងគណៈសុខខ្មែរយើងហ្នឹងគឺមិនមានទេគណៈបកប្រេមាគីគ្រាន់តែមានអ្នកដែលរត់ចូលប្រេមាគីតែមិនមែនជាឈ្មោះគណៈបកប្រេមាគីទេដូច្នេះសូមបងប្អូនខាងតៃអភ័យទោស សូមមេត្តាសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់មុននឹងមានការវាចារស្ដីអីគឺថាមិនមានទេខ្ញុំឲ្យយុវជនខ្មែរយើងនឹងគាត់មានការងារឆ្លងនិងផ្ន់ច្រឡប់ពីព្រោះកូនខ្មែរយើងចំណងក្រោយលោកកំពុងតែរៀនសិក្សាស្រាវជ្រាវស្ដីពីប្រវត្តិសាស្ត្ររបស់ខ្មែរស្ដីពីប្រវត្តិសាស្ត្ររបស់ខ្លួនបាទអានេះសូមបញ្ជាក់បន្តិចគឺថាគណៈបកប្រជាជនកម្ពុជាដែលជួនហាណូយបានបង្កើតមិនមែនជាគណៈបកប្រេមាទីទេបាទសូមបញ្ជាក់បន្តិចចប់ ចំពោះអនុសាសន៍បាទខ្ញុំសូមឲ្យសមាជិកសមាជិកាដែលក្លាហានយុវជនយុវនារីខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសលើពិភពលោកទាំងអស់ដែលជាសមាជិកអ្នកគ្រប់គ្រងនៃគណៈបក CNRP ដែលហៅថាគណៈបកសង្គ្រោះជាតិនោះបាទដូច្នេះសូមឲ្យជំរុញថ្នាក់ដឹកនាំដើម្បីដែលមានឆន្ទៈក្នុងការរំដោះសង្គ្រោះមាតាកម្ពុជាយើងពិតប្រាកដសូមឲ្យថ្នាក់ដឹកនាំនឹងបង្កើតនៅឧត្តមក្រុមប្រឹក្សាជាន់ខ្ពស់ សម្រាប់ CNRP សម្រាប់គណៈបកសង្គ្រោះជាតិតែម្ដងដូច្នេះឧត្តមក្រុមប្រឹក្សាជាន់ខ្ពស់នឹងគឺថាមានគោលដៅច្បាស់លាស់យើងមានផែនទីមានប្លង់របស់យើងមាន
ឆ្លងនៅ
ចំណុចទាំងនេះដែលខ្ញុំសូមបញ្ជាក់ថែមទៀតខ្ញុំឯកភាពនៅលោកទាំងពីរហើយគឺថាយើត្រូវធ្វើអ្វីមួយបាទដើម្បីឲ្យមតិជាតិនិងអន្តរជាតិគេមើលឃើញដើម្បីអនុវត្តទៅលើគោលការណ៍របស់លោកបានមានបានប្រកាសជម្រាបជូនបងប្អូនបងប្អូនគឺ ICC យើងកុំធ្វើសកម្មភាពក្នុងរយៈពេលមួយខែឬពីរខែនឹងគេឆ្លោះគេឆ្លោះគេនឹងគឺចង់និយាយអន្តរជាតិគេចង់ហេតុអីមិនធ្វើការបាទគេយកវិភាគរឿងបញ្ហានោះមកវិញបាទហើយយើងមើលថាប្រជាតៃសុខខ្មែរមានទេដែលមានទេប្រទេសដែលមានប្រជាតៃពិតប្រកបដូចលោកនៅសុខរាងលោកទាំងពីរទាំងខ្ញុំបីអ្នកយើងនៅគាត់របស់ឆ្នោតណាថ្ងៃស្អែកទៅថ្ងៃទី18ខែមិថុនាណា ខែកុម្ភៈខែ6ហ្នឹងបោះឆ្នោតរដ្ឋសភាណែដេពីទេហ្នឹងគាត់បោះឆ្នោតព្រៀងតែមកពីសន្លប់មុនមកពីនោះទៅលឹងទៅផលអស់បាត់ទៅហើយចំណែកស្រុកខ្មែរយើងហ្នឹងណាបោះគុំសង្កាត់ណាលោកដឹងហ្នឹងតែបាទលទ្ធផលអត់តាន់ព្រៀងបានព្រៀងទេតែប្រមាណថ្ងៃក្រោយមកតែទឹកទំដឹងពីទឹកខ្ញុំអត់ដឹងខ្ញុំតាមដានតែខ្ញុំគ្មានជំនឿទេខ្ញុំដឹងថាអត់មានជំនឿហើយលទ្ធផលនោះតាមព័ត៌មានទៀត ដែលចេញមកឲ្យហ្នឹងគឺយូនហាណូយបញ្ចេញឲ្យថែមទៀតណែដូច្នេះគេជួយគេថាគណៈបកប្រជាកម្ពុជារហូតតម្រង់គឺថាសហប្រតិការគឺថាជួយគ្រប់វិស័យទាំងអស់បាទអត់ត្រាំត្រូវទេបាទគ្មានកំណត់ទេបាទដូច្នេះយើងមិនអាចទទួលបានរឿងបោះឆ្នោតនិយាយទាំងអស់គ្នាយើងបីអ្នកគឺថាមានខ្ញុំមួយដែរខ្ញុំមិនអាចទទួលបានបោះឆ្នោតគ្រប់ប្រភេទណាដោយអាចទទួលបានតល់តែអង្គការសហប្រជាជាតិទាំងមករៀបចំឡើងវិញដូចខ្ញុំចាំប្រកាសសម្បីខ្ញុំ
ហើយគេយើងត្រូវតែមានការតស៊ូតតទៅទៀតបាទតស៊ូតទៅទៀតកុំឲ្យថាអើពេលនេះបើសិនណាយើងឈ្នះលើយួនហើយនឹងចិនពេលកាំងពេលនេះទៅថាវាអស់លក្ខគេថាយើងសុខខ្មែរយើងរកសន្តិភាពឃើញទុកកូនចៅយើងចំនួនក្រោយបើអរគុណណាខ្ញុំសូមអស់លោកមានថែមមួយទៀតខ្ញុំរួចហើយខ្ញុំបញ្ចប់ហ្នឹង បាទចាប់តោះអរគុណច្រើនបានជួបគ្នាបន្តបាទគាត់សុំណែខន្តីអភ័យទោសពីព្រោះដែលខ្ញុំចេញពីធ្វើការមិញរៀងអស់កម្លាំងបន្តិចដែរបាទប៉ុន្តែបើមានការនិយាយទៅវារអរអួលកន្លែងណាសុំបងប្អូនជួយជួយប្រិយមិត្តទាំងអស់មេត្តាអភ័យទោសផងខ្ញុំបានទទួលទានបាយហ្នឹងមកបួនថ្ងៃល្ងាចហ្នឹងប៉ុន្តែដោយសារការណាត់ជួបរបៀបលោកថៃពីយ៉ានិងលោកតាំងកនិលដូច្នេះត្រូវតែណាត់ជួបបាទដូច្នេះសូមអភ័យទោសបាទអរគុណលោកទាំងពីរបាទ ជាថ្មីដល់ទៀតបាទអរគុណខ្ញុំថៃពីយ៉ាហើយក៏សូមថ្លែងអរគុណដល់ជ្រាលជ្រៅចំពោះប្រជាជនអស់លោកដែលតាមដានស្ដាប់យើងខ្ញុំទាំង3នាក់ដែលកំពុងផ្សាយតាមវិទ្យុ តែក៏នៅសំឡុតគម្រាមចាប់លោកដាក់គុកដើម្បីបន្លាចមិនឲ្យលោកសំរងស៊ីហ៊ានត្រឡប់មកចូលស្រុកវិញគឺលើកជាសម្រួលថាអ្វីជាឧបសគ្គសម្រាប់ការវល់ត្រឡប់គឺគុកហើយបើគុកជាឧបសគ្គមួយជីវិតនេះក៏អត់មកទេព្រោះគុកវាមិនដែលឆេះអស់ទេឆេះអស់មួយទៅសល់មួយទៀតនោះ នយោបាយផ្សេងៗទៀតក៏សុទ្ធតែមានសច្ចធម៌លោកជុំគិរីបានប្រាប់ខ្ញុំពីជំហរបោកប្រាស់របស់អ្នកនយោបាយខ្មែរយើងខ្លះដូចនេះឥឡូវយើងមើលរាប់ទៅរឿងលោកគឺខ្ញុំយើងមើលរាប់អ្នកនយោបាយបកនយោបាយទាំងអស់ជុំកុំឲ្យនិយាយហ៊ុនសែននិយាយពីចាប់ពីសំរងស៊ីចុះខោមួយវិញសិតដូចគ្នាទាំងអស់ទាំងបកទល់បកធំសំរងស៊ីគេ គេបានសន្យាស្អីខ្លះជាមួយពលរដ្ឋខ្មែរសើបោកខ្មែរអស់គេសន្យាថាគេលក់សំរុតមិនខ្លាចទិញមិនលក់ណាមិនខ្លាចងាប់មិនខ្លាចជាប់គុក
ຈົ່ວຕູດຕໍ່ຈົ່ວຕູດຮົດຈົ່ວຕະຕួលສະຫຼັດຂ້າວຫາສະປາມອໍເຄຮົບສົບໃບຄັນຍິພໍພໍລັດສະບັດໃນຫມົກກົງວ່າຕິດກຶມສະຄາກໍສະບັດຄືນີ້ຕອນຍິດໄດ້ຄືຕິດໂຈລຖောက်ຈင်းອາຍໂກໄວບະຕີບານອັດມີສະມັດທະພຽບສັດອັດມີສະມັດທະພຽບອັດມີຈໍາເລີຍນະກໍອັດມີສະພັດພຽບກາປີມອມສະຫນັງໂດອັດຝ່າຍງໍເປສົບຈັດອັດພໍລັດຈ້ອງຄ້ອຍດໍາເບີສະໂລຍຸດທິທໍຈະຍໍສັນຕິພຽບ ແລະຍັງບໍ່ມີບາດອາສຸນສະໄລລະທາອັດບາຊ្នោតບຸກກິດຕຸກຈື່ງແກ່ນະປະປະຊາຊົນເດຄົນອ້າຍເຄີຍຈໍລະນາອັດກົບອັດສອບອັດຄອນໂທຣນະເຄີຍບາຊ្នោតເດລະເຕົ້າລົດບາຊ្នោតຕຸກຈື່ງແກ່ອ້າຍຄົນໃສ່ອັນນັ້ນສຸນສະໄລທາອາຄຶມຍຸດສາບານຕາຈີກີ້ຈີກອ້າຍດີກີ້ດີອ້າຍປະດໍຕິຄົນນີ້ນິໄຍຈ້າວຄົນອ້າຍອັດຖືແມ່ນເດສັດສັດສັດລະບາຟໍລະຄ້າຍຕ່າງອໍອໍຄະນະປະມູລຖານ ໃນໂລກແກມເລີຍກໍບັກການບານດະບົງໃຫ້ກໍລຽນໃຫ້ຊົບໂຕໄວ້ໃຫ້ເຊັດອູດພູສັດຕະປັນຍະວັນປັ້ນບານນະນິມິດຍັງໃຫ້ໂກການຍະບາດນະໂຍບາຍອັດບານກາໃຫ້ອັດມີອັນຫວັດ មានបងប្អូនខ្មែរមិនយល់ស្របថាអ្នកនយោបាយនឹងអាក្រក់ទាំងអស់នោះទេលោកអ្នកនាងដែលបានស្ដាប់នាទីនារីខ្មែរក៏ច្បាស់ជាបានឮអ្នកគ្រូសុផានីបៃបញ្ចេញមតិរបស់អ្នកគ្រូគ្រប់គ្រងលោកសំរងស៊ីហើយថាលោកជាមនុស្សល្អដែលខ្មែរយើងនៅមានសេះសល់យ៉ាងណាខ្លះនោះ បាទខ្ញុំយល់ស្របនឹងគណិតដថាលោកសំរងស៊ីលោកនៅល្អជាងអឺទេរិឆានខុនខ្វាងឆ្ងាយណាលោកមានប្រសាសន៍ម្យ៉ាងតែទៅធ្វើម្យ៉ាងទៀតការនេះអាចនឹងជាចំណុចខ្សោយក្នុងមុខរបរនយោបាយរបស់លោកតែលោកក៏នៅមិនតាន់បានកាន់កាប់អំណាចគ្រប់គ្រងកម្ពុជានៅឡើយពាក្យសន្យារបស់ផ្សេងៗលោកនៅពុំអាចបំពេញបានបាទ បានយាយពីភាពស្អាតស្អំលោកឈ្នះអាខ្វាងដាច់ប៉ិតគ្មានអ្វីនឹងយកមកប្រៀបធៀបគ្នាបាននោះទេតែភាពជាអ្នកដឹកនាំប្រទេសបាទលោកនៅមិនតាន់មានឱកាសបានបង្ហាញស្នាដៃរបស់លោកឲ្យយើងឃើញទេបាទតែមានរឿងមួយដែលដោយលោកនាងទាំងឡាយរួមទាំងលោកជុំគិរីផងនឹងនាំគ្នាឆ្ងល់គឺតួនាទីរបស់លោក សំរងស៊ីនៅពេលបច្ចុប្បន្ននេះតើលោកជាអ្វីពិតប្រាកដកាលបើលោកបានលាចោះចេញពីតំណែងប្រធានគណៈបកសង្គ្រោះជាតិទៅហើយអាខ្វាងវាក៏ឆ្ងល់ដែរវាថាលោកសំរងស៊ីនឹងត្រឡប់ទៅស្រុកវិញក្នុងនាមជាអ្វីហើយរឿងស្អីប្រធានបកលើនេះខ្លួនឯងលាលែងហើយបែរជាមកប្រកាស ตลอดมาประเทศดำใบไปเจงย่องนายกยุรันไตรปิโลคนแสนฮะบ่ายเจ้าประเทศป่านั่นนี่คือไอ้จังบานเมื่อนานาม้วนจะเสียหัตถบทาม้วนมังเมาไปเจงจะม้วยนั่งคนแสนเต่าไปเจงจะม้วยใครไอ้คนสั่นเต่าอนาคตไม่ป่ะมาเวียดไทม์ยังสำลัดเตียดพองท่า คณะปะสังกรจิตอาจนึงโรลีบ้านประหยัดสมดอลที่มาเตะดาวโรยเตยสมุยเคลียประหยัดอาเลียปะโรยปะนิเยนี้มันเมนจังมหานทาอาหุนควางเวนิเยเมนไฮเมนพอลก็เลิกนี่ดูเต้กรันตาทาเนาเมนเนาโลกซัมรังซีดาบานเลียเลงปีดำไนประเทศคณะปะตาหายดำใบเรือซากณะปะสังกรจิตตก ពីការត្រូវពួកបេសាចវាប្រើច្បាប់លើកើរបស់វាដែលវាចេះតែបង្កើតឡើងដើម្បីយកជាលេសប្រឆាំងនឹងលោកប្រថាបើសិនជាលោកនៅតែជាប្រធាននៃគណៈបកលោកមានឈ្មោះជាទណ្ឌិតជាអ្នកមានកំហុសហើយច្បាប់គេថាបើប្រធានបកជាទណ្ឌិតគេត្រូវតែរំលាយបកចោល បាទនៅសុកសុកលោកក៏ចេញមកនិយាយឌឺដងអាខ្វាងថាបើឯងសឿងលុបបំរាមហាមិនឲ្យកប៉ាល់ហោះដឹកលោកចូលស្រុកទៅលោកនឹងត្រឡប់ទៅព្រៀមបាទខ្ញុំគិតថាលោកគួរតែ
miền bờ xa hải bàn chụp bàn lửa chẳng nứng. Ta ba à khoang cơn bà miền chất trên nẹ kể là mên. Anh cầm dục, cả rần này bình đăng ếch này nè nế, mọc tụp sát cả bà cuộc bà chế như rồi bò nẹ thường bi. Bà đôi sọc ngày nế vì mình khó bì bà đoàn khá nế đòi dục đầy ca tù lá ca màu chìa cần xa anh rung bất nế, lục xóm răng xì ấy chẳng nụ tê. Bà hôn khoang anh cơn bà mên. Thở tái bà chế anh nế, lỡ chùm hố xa mạ phiệp. ព្រោះថាស្ថានភាពសពថ្ងៃនេះក៏មានសមភាពមិនយុត្តិធម៌ទៅហើយអាចឹងរៃខ្វាងវាមានប្រៀបជាងលោកសំរង្ស៊ីឆ្ងាយណាស់តែដោយសារវាកំសាវាក៏នៅតែពឹងលើភាពមានប្រៀបទាំងអស់នោះដូចជាទ្រព្យសម្បត្តិក៏មានប្រៀបខាងកម្លាំងទ័ពក៏មានប្រៀបខាងអំណាច ครุบซับแบบยางตุลาการก็นอกน้องก็ดับได้เวียอาจารย์ไรควางเวียกกุกมาบรรลัยโลกสำรังสีการนี้มันเพื่อเอาโลกสำรังสีคลาดจบกุกเติมเป็นเฮียนรับหมอกสรกนี่จะเรื่องธรรมดาแต่เวียก็บานคลายโดยเจือจมหนึกเศร้าหรือว่าเดริชานตัววิ่งเพราะเจือปวดขมายเกินหนึ่งเคยชิบะแต่หายถ้าคุณสายในระบายอย่างไรบ้า ที่เคยเพียบอายุเดือดทว่าความเจ็บจะเนี่ยเกล้าหรือว่าปวดเดริชานกันเจียยุ่นโดยเชื่อบ้านบ้านในเย่ไฮในเย่ตีสยังกู้แต่เฟอร์ประเจียมแตะโดยได้ประเทศอังกฤษกี่บ้านเฟอร์ประเจียมแตะท่าตาหนึ่งบรรทอนเอาจมูกสหภาพยุโรปหรือก็เจนมาโนคังเกลาประกอบนะปู่อากันโต้หนึ่งช่องกันเจียเวียมินโปรมเฟอร์ดิชโนไล เวียนเห็นเถอะให้เวียก็มันหลงง่วงหลงมอมหนึ่งเห็นสำหรับคนไอ้ดาววิธีประหยัดนุกก็เตได้บางเงี้ยมาเรื่องโลกสำหรับสีโลกมันจะไปตลอดโจลตะขนองสระวินุเต้นอกทางกราวประเทศละอ้อหายบ่ารู้กูแต่บังการรัฐบาลกราวสระมุ้ยให้เถอะตำเนียตำน้องจะมวยนั่งประเทศเนียนเนี้ยวิ่งละอ้อเชียง บาเปิลนี่เราเหมือนตอนเจ้าการละอ้อสำหรับบังการเจียรัฐบาลกล่าวสรกโรคเมียนแฮดพอลกรุบกรวนได้ซาครวนโลกกรมรบโลกบานดอลเนอร์นิชยานุโกลพีบอรัฐบาลไอกับปะรบควางต่อหายกาบิชนำปีปันดับบูนบ่ากับแต่โลกสำหรับสีก็อาจเหมือนต่อสกรรมมาพีบ นโยบายแนวกราวประเทศบ้านอย่างเมียนประเทศเพียบบ่ากู้แต่แนวกราวมันกู้ตลอดต่อเต้โลกมันจำบักตัวเพื่อประทีนหรือก็เหมือนไตรสำคัญเอาไว้ขนองตนาปะสังกรเจียเตเต้เมื่อแต่เนลสันแมนเดลาหรือว่าแอฟริกันตะบงองซานซูจีหรือว่าประเทศพูเมียแต่เป็นขนาดปะสังกรเจียคือขนาดปะประชังกิชเนชแนลเกี่ยวกับเตาอันเจิญเอาโลก ตรงนู้นล้างเฟอร์ทอมมาให้โลกสำรังสีก็เมียนกันลายสำหรับโลกนักน้องรัฐบาลไม่ยินดีกลมสลองหนึ่งกลมนิดกิจจังแต่เฟอร์ทอมหูหายไปนกกราวประเทศแต่โตหนึ่งเมตรดังนั้นประเทศตะไตตะไตละอ้อยเจียงตัวเฟอร์ครูนไอ้คลายตะเจียจำนับขมังระบอบปวดสันนรกได้ประโยชน์ฉบับเจียอุปกรณ์สำหรับเอาแต่เวียชเนะชเนะแต่เป็นหนอนู บัดกาพิมซัลแมงอควางบานประรบเถอควบชนำตีสายสับในทั้งไงดาเวียเจงมุกรถโจลตัวสกยวนเถอเจียกันเจียยวนปิงตีในกาเจงดำน้ำมาเจิงปีพุ่มกอดหมอขนมคายตะบงขมุ้มฉลองปรุมด้านโจลเต้าสกยวนเรื่องนี้คือเมื่อไว้กลัวไอ้ชงอลหรือก็กลัวไอ้กอดสมกอลหนูหลาย พวกขมายกระห้องได้ยุ่นวิอบรมบ่งวัดมองฮัดขนองรณะเสกกล่าวชมวสไดเสียนุก็คือติงโมงระบอยยุ่นมาพวกนี้คือจะอุปกรณ์สำหรับจนเจ็ดขมายหนึ่งจนเจ็ดเพียรเตยต่อเตยเทียดเหมือนจามเฉวียยุ่นดาวยุ่นฮานอยเวตรากาเอากำติเจ้าเจ็บในมุ้ยในนโยบายและมุกระบอบปู่อากันโต๊ะดาวเวียบานปราดได้ขมายเอาเถื่อกาดาวเวียจ้องเอาเถื่อคือเอา กำติดขมายสำหรับขมายเอากันตะจร้างกันตะละอ่อนุอาควางบรรทอกลุ่มเรียมถ่าหนึ่งสำหรับเนี่ยหน้าดาวประชังหนึ่งเวียมาร้อยต่อปีร้อยเนี่ย
นี่บ่ฮีนធ្វើปฏิวัติปัวដើម្បីផ្ដួលរំលំគណៈបកយុទ្ធបង្កើតរបស់វាគឺថាបើអ្នកឯងនៅក្នុងក្រុមដែលបំផ្លាញសន្តិភាពគឺអ្នកឯងនៅក្នុងចំណោមអាម 보아메야타옹ដែលដើរអមដំណើរអាក្របីខ្វាក់ឆ្លងព្រំដែនចូលទៅដីយួនក៏បានតែទះដៃសាទោពាក្យសម្ដីព្រៃផ្សាយរបស់អាមេខិតកោរូបនេះដូចទីងងអញ្ចឹងបាទនៅក្នុងសេចក្តីថ្លែងរបស់ខ្វាងវាថាបានជាវាសម្រេចចិត្តរត់ទៅពឹងយួនកាលពីឆ្នាំ1990រួចចិត្តសិបប្រាំពីរព្រោះវាមិនអាចទៅពឹងឡាវឬថៃបានដោយសារនៅឆ្ងាយពីប្រទេសទាំងពីរនោះពេក ហើយម្យ៉ាងទៀតវាក៏មិនគិតថាប្រទេសទាំងពីរនេះនឹងអាចជួយវាទប់ទល់ពួកប៉ុលពតបាននោះទេបាទរឿងនេះជាពាក្យកុហកទាំងដុលវារត់ទៅយួនប្រូវីសកលយួនច្បាស់លាស់យួនជាអ្នកអប់រំបង្វឹកមហាវិរ៍រត់ទៅសៀមទៅឡាវធ្វើអីបាទខាងយួនគេបើកដៃចាំតែទទួលវាទៅហើយនោះឥឡូវនេះមានស្ដាប់ជាទីគោរពរាប់បានថ្ងៃសៅរ៍សប្ដាហ៍ក្រោយ ត្រូវនៅថ្ងៃទី1ខែកក្កដានឹងមានធ្វើពិធីរំលឹកខួបទី1នៃមរណភាពរបស់លោកបណ្ឌិតកែមលីគណៈកម្មការរៀបចំពិធីបុណ្យបាំងស្កូលខួបឆ្នាំទី1នៃទិវាដែលលោកបណ្ឌិតកែមលីត្រូវពួកអាចង្រៃវាបាញ់សម្លាប់នោះគេនឹងធ្វើពិធីបុណ្យធំនៅវត្តធម្មរង្សីអាសង្កាត់បាញ់ើ ជាក្រុងខាងត្បូងនៃរដ្ឋធានីប៉ារីចម្ងាយប្រមាណជា8គីឡូម៉ែត្របាទបាន8គីឡូម៉ែត្រពីចំណុចកណ្ដាលនៃក្រុងប៉ារីលោកកុយវណ្ណាអ្នកជំនាញស្នេហាជាតិចាស់ទុំដែលបានផ្ដើមទំនោរតែជំនាញជ្រៀងដេញអាខ្វាងជ្រៀងដេញកន្តូបបានសរសេរមកខ្ញុំដូចនេះជម្រាបសួរបងអូនសូមបងមេត្តាជួយស្រែកឲ្យខ្មែរនៅគ្រប់ទីកន្លែង ជាពិសេសនៅប្រទេសបារាំងខ្មែរនៅច្រើនណាឲ្យឆាប់ភ្ញាក់ក្រោកជូតទឹកភ្នែកឲ្យជ្រះមករួចច្បាស់បន្តដំណើររួចគ្រប់តែម្ដងមិនបាច់ចាំអស់លោកណាទេព្រោះពួកអស់លោកនោះក៏គឺជាមនុស្សលេងស្នៀតនយោបាយបញ្ឆោតបោកឲ្យខ្មែរស្លាប់ដើម្បីតែលុយកាក់នឹងអំណាចរបស់ពួកគេតែប៉ុណ្ណោះដែលយួនវានឹងចែកឲ្យដើម្បីឲ្យយើងខំតែខ្មែរគ្នាឯងយើងឈប់ចាញ់បោក ពួកវាទៀតទៅនាំគ្នាបន្តដំណើររំដោះជាតិឲ្យផុតពីមហាគ្រោះអាសន្នកុំឲ្យខូចការព្រោះទឹកដីសំខាន់ណាស់អស់ដីគឺអស់ជីវិតដីគឺជាមាសរះគឺជារបងប្អូនសូមឲ្យបងបញ្ជាក់ទីកន្លែងបុណ្យខួបមួយឆ្នាំរបស់លោកបណ្ឌិតកែមលីសំដីមាសបើចង់ដឹងមានទូរស័ព្ទនៅខាងក្រោមបាទបងជួយប្រាប់ផងហើយបើចង់ច្បាស់ចូលមើលនៅក្នុងទំព័រ KI មីឌៀបងបានចុះផ្សាយឲ្យជាតិយើងមកចូលរួមក្នុងបុណ្យលោកកែមលីសំដីមាសឲ្យបានច្រើនកុះកហើយយើងក៏នឹងបន្តដំណើរជាមួយគ្នាឲ្យបានដល់គោលដៅអរគុណបងពីខ្ញុំប្អូនរបស់បងដោយក្តីគោរពបាទដល់ពេលហើយដែលខ្មែរយើងត្រូវតែជួបគ្នានៅជុំវិញនិមិត្តរូបនៃសេចក្តីស្នេហាជាតិអ្វីមួយ ហើយក្នុងករណីនេះគឺលោកកែមលីបាទរហើយយើងនាំគ្នានិយាយគ្នាពិភាក្សាគ្នារួចក៏ចាប់ផ្ដើមធ្វើបេសកកម្មរបស់យើងតែម្ដងដោយលោកកុយវណ្ណាលោកថានឹងគឺជួយគ្នាពិភាក្សារោគវិធីហើយគ្រឹបកំទៅចាំអ្នកនយោបាយនយោបាយអីទៀតបើខ្មែរទាំងអស់រួបរួមគ្នាបានវាក៏នឹងមហាប្រសើរណាស់ហើយ បានលោកនាងអាចចូលក្នុងទំព័រ KI Media មើលសេចក្តីប្រកាសអញ្ជើញដែលលោកកុយវណ្ណាបានបង្ហោះនៅទីនោះគឺខ្ញុំសូមសរុបជូនជួបគ្នានៅឯវត្តធម្មរង្សីអាស័យដ្ឋានដូចតទៅគឺ 12 Rue de la Liberté 92 de Songwang Bagneux បាទជាក្រុងប៉ារី ហើយធ្វើនៅថ្ងៃសៅរ៍ទី 1 កក្កដាខានស្អែកនេះចាប់ពីម៉ោង 9 ព្រឹកដល់ម៉ោង 6 ល្ងាចបាទ
បាទនៅមានតាន់ច្បាស់ទៀតក៏សូមតេតតងលោកឡៅឌួងចិត្តលេខ06 37 24 92 61លោកសួហៀងលេខ06 50 72 33 50ឬលោកកុយវណ្ណាលេខ06 17 58 5 7បាទ បាទបាទមានជួបគ្នានិយាយដឹងរឿងទេកាលណានឹងជួយវិញ្ញាណខណ្ឌខ្មែរអ្នកស្នេហាជាតិរបស់យើងឲ្យទៅចាប់កំណើតកើតជាតិថ្មីបានបាទខ្ញុំជឿថាវិញ្ញាណខណ្ឌរបស់លោកអ្នកទាំងអស់នោះទាំងសម័យថ្មីទាំងសម័យបុរាណសពថ្ងៃនៅវិលវល់ជុំវិញយើងនៅឡើយទេគឺរងចាំថ្ងៃដែលមេដាកម្ពុជានឹងក្លាយទៅជាប្រទេសសេរីរបស់ខ្មែរដឹកនាំដោយខ្មែរនិងដើម្បីខ្មែរពិតប្រាកដឡើងបាទ បាននិយាយពីបនគួបមួយឆ្នាំនៃមរណភាពរបស់លោកកែមលីដែលបងប្អូនខ្មែរនៅប្រទេសបារាំងនឹងរៀបចំធ្វើនៅថ្ងៃសៅខាន់ស្អែកនេះបាទមានការប្រមាថប្រមូលថាវិការជំនួយបានខ្ញុំសូមអំពាវនាវឲ្យអ្នករៀបចំកម្មវិធីមេត្តាជួយដល់ម្ដាយរបស់លោកបណ្ឌិតកែមលីក៏ដេកចាំភ្នូខ្មោចកូនប្រុសមកជិតមួយឆ្នាំហើយបាទ បាទគឺនៅសល់15ថ្ងៃទៀតក៏នឹងគ្រប់មួយឆ្នាំល្មមបាទហើយនៅមិននៅក៏មាននារីកម្មណ្ដងគេមកជីកប្រឡាយខ្វាត់ខ្វែងទឹកលិចទឹកជន់កន្លែងកប់ខ្មោចរបស់លោកបណ្ឌិតកែមលីបាទបែកទឹកបែកភក់ជុំវិញភ្នូរបស់លោកខ្ញុំទៅនឹងបានទទួលសម្បត្តិពីវត្តអើកនៅស្រុកខ្មែរមកដូចនេះបាទតទៅនេះគឺជាសម្បត្តិប្រាប់ពីស្ថានភាពក្នុងគ្រួសារម្ដាយរបស់លោកបណ្ឌិតកែមលី ខាងភេរិយានិងកូនកូនរបស់លោកបណ្ឌិតកែមលីខាងនេះគេស្ថិតនៅកន្លែងរងចាំនៅឯជាក្រុងបាងកកក្រោមការកាពីរបស់អង្គការសហប្រជាជាតិបាទគឺគេរងចាំដំណើរការក្រដាស់ស្នាមនិងសេចក្តីអនុញ្ញាតពីប្រទេសទី3ឲ្យទៅជ្រកកោនុងបាទហើយ ក្នុងករណីនេះគឺប្រទេសអូស្ត្រាលីបាទសម្បត្តិរបស់វត្តអើកសរសេរមកដូចនេះបន្ទាប់ពីលោកសុវិតផ្សព្វផ្សាយនឹងបានបង្ហោះរូបភ្នូដែលបានត្រូវគេជីកកាយខ្ទេចខ្ទីអស់នោះឃើញថាកាលពីថ្ងៃសុក្រសប្តាហ៍មុនបងស្រីរបស់លោកកែមលីបានប្រាប់ថាគាត់មិនដែលឃើញក្រុមមូលនិធិទៅសាកសួរទេប៉ុន្តែក្រោយពី ខ្ញុំបានផ្សាយដំណឹងនឹងលោកកុសលដែលជាក្រុមមូលនិធិបានធ្វើដំណើរទៅខេត្តតាកែវហើយបានសន្យាជាមួយនឹងគ្រួសាររបស់លោកកែមលីថាគេនឹងមកចាក់សាបគ្រឹះឲ្យហើយឲ្យបានមុនថ្ងៃបុណ្យខួបមួយឆ្នាំអ្នកស្រីកែមថាវីដែលជាបងស្រីរបស់លោកកែមលីបានប្រាប់ថាដូចជាប្លែកខុសពីមុនព្រោះថ្ងៃនោះ ក្រាន់តែភ្ញៀវមកក៏រហូតដល់ទៅ5លានធំធំគេបានមកបាំងស្គាល់នៅនឹងមុខភ្នូររបស់លោកបណ្ឌិតកែមលីនិយាយពីនៅលើបណ្ដាញសង្គមវិញឃើញមានការជេរប្រមាថហែកហួរគ្នាតាក់ទងនឹងការធ្វើអាជីវកម្មដោយមូលនិធិលោកកែមលីខ្លះក៏ព្យាយាមដោះយករួយខ្លួនមើលជាក់ស្ដែងគ្រួសារលោកកែមលីហាក់ដូចជាជន់រងគ្រោះលើរងគ្រោះ ព្រោះកូនក៏ស្លាប់រីឯម្ដាយនឹងក្រុមគ្រួសារខាងលោកកែមលីដូចជាឧបករណ៍សម្រាប់គេយកទៅដាក់តាំងលក់ព្រោះពួកគេពុំដាល់ទីក្រោះឬពិភាក្សាតេតតងនឹងការស្វែងរកថាវិការអ្វីៗនោះទេហើយកើតក៏មិនដឹងថាតើមូលនិធិនោះបង្កើតដើម្បីនរណាធ្វើអ្វីខ្លះប្រាក់ចំណូលបានមកដោយយ៉ាងម៉េចគឺមិនដឹងទាំងអស់ម្យ៉ាងទៀតដោយទៅជីកភ្នូខាង ម្ដាយខាងបងស្រីប្អូនប្រុសរបស់លោកកែមលីមិនដឹងថាគេជីកដើម្បីសង់ពេលណាក៏មិនដឹងធ្វើអីក៏គេមិនប្រាប់គាត់គ្រាន់តែដឹងតែម្យ៉ាងថាថ្ងៃនេះគេទៅជីកថ្ងៃនោះគេធ្វើបុណ្យតែរឿងផ្សេងពីនឹងគឺអត់ដឹងអ្វីទាំងអស់ម្ដាយគាត់បានលើកឡើងដែរថាចុះគេធ្វើចេតិយមានតម្លៃថ្លៃយ៉ាងនេះមិនក៏ថ្លៃម្ល៉េះ គាត់បានបង្ហាញចែកដីមួយនៅមុខផ្ទះរបស់គាត់ថាគេធ្វើឲ្យឪពុកម្ដាយរបស់គេអស់ត្រឹមតែ5000ដុល្លារប៉ុណ្ណោះ
Vẫn tay tôi chơi dàng ná, cất bình chạy hơi thả bộ quát đôi tí mồm, xóm rắp kì dốt, tốt đạ tăng tại bản học tê. Xóm bây cọng bỏ sửa phấu, lột kèm lấy có đôi khi nè đài, kịp xí dìm dục sửa phấu tốt đạ cô chào nấu tí nô, rạp thả ở bộ quát chùi lụa ở kì. Cất rạp thả lụa mình đạch tê, tại kế còn nấu tập xí dìm dục tốt cô chào nấu tí nô, đói mình đăng thả miên bầm non ở vấy, ôi chú bà lừa. Lùi bàn mau vô tổ ná, ในชนะจะดำในยุคปียูเวจวนกวงระยาวิ่งเปลี่ยนนี่กัดบันบาปันอะไรแกมเลยกัดท้ากัดบันจูลเพื่อเกมวยขนองดำไหลเชียงปรามร้อยดอลลาร์คางเวอร์ท้าบันสู้ท่าตาบาขนงบ่มนองเอาไว้ประสันเชียร์ครั้นแต่บาสำรับแต่โรคลุยให้มันตันบานเอาไว้พร้อมก็บัตรวินุ กูตายกลมบากเอ้เมื่อเต้ากลมยูเวจวนจรานกลมเนื้อตาบรรทอยกชั่วระบอโลกแกมเลยเต้าทเวอาชีวกรรมดอดได้หรอกลมเนี่ยนโยบายกระโดดขึ้นได้มันเนี่ยโยกชั่วโลกแกมเลยเต้าทเวอาชีวกรรมเพราะวิสุลเบาประเจี๊ยบปวดเจ้าสไตล์เรื่องระบอกลมต่างงูคือเก๊กิ๊กปีกระสายพเนจระบอขณะปะประเจี๊ยบจวนเหมือนรวยเต้ เกี่ยบันตัวเตี้ยนั่งดาวตกปีละตะพอรวยตะเฮยจมพวกกรมต่างอ่อนุขังกราวนี้เจียประวัติรูปหนึ่งสมบัติบนกลมรูปมวยฉน้ำเวทอาบันสมอัยขย่อมจุยสับสายดำใบสไปน์โรคทวิกาสำหรับโตรตรวงบนพองมายางเตี้ยคางกรัวซาหรือบ่อโลกมันได้แก้มเลยคือมัดได้นั่งบ่อสไลบันสมเอาเวทอาจุยเรียบจำเกียงโกยุเวจวนเอาตัวจุยเรียบจำบนนุ ดังอ้อรบปวดกัดมินเฮียนปึ้งเนี่ยนาเลยเราทั้งไงบนนู้นเราโรคยุวชนยังเต็กก็ห้าสมเนี่ยหลังได้หายเราจูรถยนต์สำหรับดักปวดกัดแต่งเต้าแต่งเมาปิดไงที่ประบายเราทั้งไงติดดับเติบหมอกวิ่งวันนี้เจสกเลยจูนนำหนังอันปีปิธีบนควบกลุ่มรบมวยฉน้ำหมดตึกก็ซอลจูนเราวิญญาณขันเราบอลโลกบันเด็กแกมเลยวิระบรอกน้องใบดงขมาย กราวเปียสลาวทาจูตึกพเนจรวเนรุ่ยบรรโตดำนาตมุกเตียยังช่อมดังอคเนียเราเจียมัดได้จีบบองสไรจีบโอนเพราะเพริเยหนึ่งโกนร่วมแต่งใส่เงียดบันมูลมาเตะคเนียจะไอกระชันประรบพิธีบอลควบกลุ่มรบมวยฉน้ำดำใบอดตื้อก็ซอลพอลบนจูนดอลวิญญาณขันโลกบันเด็กแกมเลย แต่บ้านตัวมรณะเพียบกาบิทไงติดดับคายกากระดาษนำปีปอนดับประมุยโดยเคียตะก้อบันบังสำรับในสถานีเปรงอันเทเนกาลเต็กกันดาลที่กรงพนมเปิงอาศัยโดยบ้านจุนเรียบจุนทางเลยยังเข้มต่างออกนี้เมนเกตติยัวส้มกรุบอันเจออ้อโลกลูกใส่เนี่ยเนียงกันยาบองโอนเย็ดเม็ดคิดง่ายต่างอ้อโจรวมพนมปีทีบนนี่อาบ้านอาทึกอาทอม หนึ่งตัวตัวยกบนกศลตามกำลังเสถียรจริตลาเรียงเรียงคลุนกรรมวิธีบ่นคือหนึ่งจับเทวนาทไงอาทิตย์ไคอาซาชนามรกานุปัสสะปีปันปรามร้อยหกสมุยเกล้าหนึ่งไงตีปรมบุญไคกากระดาคือสักไรปีปันดับปรมปีจับดามมองปีโรซิลกรองเปลีปดามกรรมวิธี มองเบย์รัสเซียนิมนต์ประซองจำรานเปรปรัตมองบุญรัสเซียนิมนต์ประซองสำแดงธรรมเทศนาเกรปีมองพรำละเงียกตัวปะเดสันทารกัจพิเยวกัตยัวเงียดเม็ดจัดไงจับตายปนึงหายนอทไงจันปีร้อยไคอาซาชนามรกานุปัสสะปีปันพรำร้อยหกสมุยดาตรนอทไงตีดับไคกากระดาคือสักไรปีปันดับพรำปีหนึ่งเมียนปีทีบนดึกไง มองประปีปรึกประเกนยากูประซองมองประบุนอ่านประวัติสังขารวโลกบันเด็ดแกมเลยมองดับปรึกรับบาตประซองห้าสมวยองมองดับมวยเวพัตตาหาประเกนประซองเจ็กเก็ตบังหายบนเทวตาปีไงเด็กคือไงตีประบุนนั่งไงตีดับหายปีทีบนก็มันสมกสมานเด็กเงี้ยเงี้ยบ่า เนปดามบนคือเนสไรโพกเซตเราจะมัดได้เนสไรกายมทวีหนึ่งสวามิพรมถึงบทเนสไรบูรจนาพรมถึงบทโลกกายมฤทธสัตหนึ่งเพริเยพรมถึงบท
ទីកន្លែងប្ររព្ធពិធីបុណ្យគឺនៅភូមិអង្គតកប់ឃុំលេបូស្រុកត្រាំកក់ខេត្តតាកែវបើចង់បានព័ត៌មានបន្ថែមឲ្យសាកសួរអ្នកស្រីកែមថាវីទូរស័ព្ទលេខ 0165 686 ทั้งอันนี้ខ្ញុំមិនបានបញ្ចេញបញ្ចូលអីច្រើនទេជាពិសេសពាក់ព័ន្ធនឹងយុវជនខ្មែរខ្ញុំមិនចង់ប៉ះពាល់មិនថាលោកហងវិទូលោកកងរាយាឬកងស្អីនោះទេព្រោះមិនចង់ឲ្យអាអន់ចិត្តឬបាក់ទឹកចិត្តយ៉ាងណានោះគ្រាន់តែខ្ញុំចង់សុំទឿនថាយុវជនស្នេហាជាតិក៏បីកុំធ្វើអ្វីឲ្យសោះដែលបណ្ដាលឲ្យប្រជាពលរដ្ឋគិតឃើញថា យើងយុវជនជំនួសមុខលុយចង់បានតែលុយកាក់បាទបានស្មាតហ្វូនឡេបថបថ្លៃថ្លៃនឹងដូចនាងធីសវណ្ណថាឬលោកស៊ុនជួងសុភ័ណ្ឌឬលក្ខណៈដែលបានក្បត់នឹងពាក្យសម្ដីរបស់ខ្លួនបោះចោលផ្កាឈូកទៅច្បាមយកអាចមកកាន់នោះបាទបាទមុននឹងជម្រាបលាខ្ញុំសូមជម្រាបបន្តិចថាយោងតាម ព្រំពេញប៉ោះពីខកមួយអង្គព្រានាមហ៊ុនសវណ្ណីកងនៅវត្តដំរីសក្នុងបាត់ដំបងដែលជាវត្តដែលខ្ញុំធ្លាប់រស់នៅរយៈពេលជាង10ឆ្នាំគឺ15ឆ្នាំកាលពីខ្ញុំនៅក្មេងព្រះសង្ឃអង្គនេះបានត្រូវប៉ូលីសចាប់ផ្សឹកទៅហើយព្រោះមានកំភ្លើងខុសច្បាប់នៅនឹងខ្លួនតាមរូបថតដែលប្រហែលជាសង្ឃអង្គនេះសែលហ្វីបាទរហ័យបង្ហោះតាម Facebook ឬយ៉ាងណានោះឃើញកំភ្លើងដែលកំពុងតែតម្រង់បាញ់នោះជាប្រភេទស្នៃប័របាទកំភ្លើងលោកបាញ់ក្បាលសត្រូវពីចម្ងាយបាទខ្ញុំសូមទឿនបងប្អូនកូនក្មួយណាដែលមានអាវុធសង្គ្រាមបែបនេះសូមកុំបង្អួតគេឯងវាអត់ប្រយោជន៍ទេត្រូវចេះលាក់ការសម្ងាត់បាទនេះបើមានកំភ្លើងបែបនឹងសម្រាប់បាញ់ក្បាលអាខ្វាង តែបើមានដើម្បីតែបង្អួតស្រីអានឹងជារឿងរបស់លោកអ្នកនាងទេព្រោះបើមានអាវុធសម្រាប់ស្ដារជាតិយើងត្រូវតែចេះទុកចេះដាក់បាទបើត្រូវចាប់ទៅដោយក្នុងករណីនេះចាប់គុកទៅទេអត់ប្រយោជន៍អ្វីទាំងអស់បាទឥឡូវនាងមានស្ដាប់ជាទីគោរពរាប់អានពាក់ព័ន្ធនឹងរឿងអាវុធមួយរឿងទៀតគឺស្ដេចសៀមព្រះចៅរាមាទី 10 ដែល នឹងអភិសេករឡើងក្រុងរាជនៅក្រោយពិធីបូជាសពរបស់ព្រះបិតានៅខែតុលាខាងមុខកាលពីសប្តាហ៍មុនបាទកាលពីសប្តាហ៍មុននោះបានត្រូវក្មេងអាឡឺម៉ង់ 2 នាក់ម្នាក់អាយុ 13 ខួបម្នាក់ទៀតម្នាក់ទៀត14ខួបលោបបាញ់បាទលោបបាញ់ដោយកំភ្លើងខ្យល់ក្រាប់ផ្លាស្ទិកខណៈដែលព្រះអង្គប្រថាប់ទោចក្រយានគឺកង់ នៅអាជាក្រុងមូនិកប្រទេសអាល្លឺម៉ង់បាទក្នុងព្រឹត្តិការណ៍នេះមិនមានអ្នកណារងរបួសអ្វីទេតែក្មេងអាយុ 14 ឆ្នាំកំពុងតែត្រូវស៊ើបអង្កេតរីឯក្មេងម្នាក់ទៀតអាយុ 13 ឆ្នាំគេចាត់ទុកថាជាអនីតិជនដូច្នេះមិនមានកំហុសថាអញ្ចឹងចុះបាទដំណឹងចុងក្រោយបានឲ្យដឹងថាស្ដេចសៀមអង្គនេះបានចែងទៅអាជ្ញាធរហើយថាត្រង់មិន យកប្រតីទុកដាក់នឹងបញ្ហានេះទេបាទស្ដេចរាមាទី 10 ទ្រង់បានទទួលសញ្ជាតិជាអាល្លឺម៉ង់ព្រោះព្រះអង្គប្រថាប់នៅក្រុងមូនិកជាច្រើនសិបឆ្នាំមកហើយគឺទ្រង់យាងទៅយាងមករវាងមូនិកហើយនិងបាងកកដោយសារព្រះអង្គត្រូវទទួលការព្យាបាលព្រះវរកាយដែលតាមពាក្យចចាមអារាមថា ត្រង់ឆ្លងព្រះជំងឺអេដស៍បាទមិនដឹងពីនាងតារាភាពយន្តឬក៏ស្រីបម្រើលើយន្តហោះ Air Hostess ណាមួយទេដែលត្រង់សពព្រះហឫទ័យនោះមកបញ្ហាមួយទៀតគឺរឿងមរតកនៅមិនទាន់ដឹងថាតើខាងអាញាធររដ្ឋបាវ៉ារីនឹងចាត់ការយ៉ាងណានឹងរឿងមរតកដ៏មហាសាលដែលព្រះចៅសៀមបានទទួលពីព្រះវររាជបិតាដោយសារថា ត្រង់មានទីលំនៅនៅក្រុងមូនិកដែលត្រង់ទៅតែនឹងទិញវាំងមួយខ្នងតម្លៃដល់ទៅ10លានអឺរ៉ូក្នុងសង្កាត់ទុតស៊ីងបាទទាំងអស់នេះគឺជារឿងឈឺប្រកេះ
របស់ស្ដេចសៀមទៅចុះសម្រាប់យើងជាខ្មែរតែយើងគិតយ៉ាងណាទៅអាចគិតផុតពីគ្រោះកម្មត្រូវពួកអាកន្តោវិលេបមាតុភូមិតាមរយៈការសម្របសម្រួលរបស់ពួកអាកញ្ចេះយួនក្នុងគណៈបកប្រជាជនដែលយួនបង្កើតនោះបាទអរលោកនាងមានស្ដាប់ជីវិតគ្រប់ប្រអានពីនេះភ្នំថ្ងៃនេះសូមអេវ៉ាំងតាប៉ុណ្ណេះខ្ញុំបាទសានសវិតសូមអរគុណលោកនាងតាមស្ដាប់